នេះទៅប្រសាហើយយន្តស្ដេចវេសវណ្ណស័កស្មាយន្តស្ដេចវេសវណ្ណអញ្ចឹងបងប្អូនណាដែលចង់សាក់ទីតាំងសាក់នៃសមាគមអភិរក្សយន្តយើងគឺមាននៅបាត់ដំបងនៅភ្នំពេញនិងនៅកំពង់ឆ្នាំងនៅបាត់ដំបងនៅខាងជើងរូបសំណាកតាដបងខ្ញុំប្រហែលជា400ម៉ែត្រនៅភ្នំពេញនៅណាផ្លូវជាតិលេខ6ផ្លូវទៅសៀមរាបចុះពីស្ពានជ្រោយចង្វាប្រហែលជាកន្លះគីឡូដីនៅកំពង់ឆ្នាំងគីឡូ72ពីពីប៉ោយប៉ែតទៅដល់កំពង់ឆ្នាំងក៏គីឡូ72ពីភ្នំពេញមកដល់កំពង់ឆ្នាំងក៏គីឡូ72ដែរណាអញ្ចឹងបងប្អូនណាដែលចង់អភិរក្សសាកយន្តក៏អាចអញ្ជើញមកសាកបាននៅទីតាំងទាំង3កន្លែងនេះតអភិរក្សផ្សព្វផ្សាយយន្តខ្មែរយើងជារៀងរាល់ថ្ងៃបាទសូមចូលរួមអភិរក្សសាកយន្តខ្មែរយើងទាំងអស់គ្នាបាទសូមអរគុណ។